ແມ່ນແຫຼະຈ້າຈ້າໃຫ້ລະສານໃນក្នុងຕໍາຫຼາຍແຕ່ Spring and summer, fall and winter, ការគ្រប់គ្រងនៃការងារក្នុងនាមជានាយិកានៅក្នុងទស្សនវិស័យលេខ 2 ព្រោះថាយើងតែគិតឃើញថាស្ត្រីខ្មែររបស់យើងឥឡូវនេះ
កំពុងតែបោះជំហានទៅមុខយ៉ាងលឿនចា៎ហើយចង់បង្ហាញអំពីឆន្ទៈរបស់ខ្លួនឯងចង់បង្ហាញអំពីសមត្ថភាពរបស់ខ្លួនឯងហើយក៏ជាដៃគូប្រកួតប្រជែងជាមួយនឹងការងារបរិសុទ្ធដែរយើងឃើញហើយថាស្ត្រីខ្មែររបស់យើងពីចំនួនមុនមុនយើងអត់ដែរបង្ហាញពីសមត្ថភាពទេគឺការរស់នៅនៅក្នុងក្រុមគ្រួសារស្វាមីគឺជាអ្នកចិញ្ចឹមខែតួមស្ត្រីចាំតែនៅតែផ្ទះតែឥឡូវនេះស្ត្រីខ្លះទៅជាអ្នកដឹកនាំស្ត្រីខ្លះទៅជាអ្នកជំនួញដូចជាប្អូននីដាជាដើមគឺជាស្ត្រីជំនួញដែលស្ថិតនៅក្នុងស្ត្រីវ័យក្មេងប៉ុន្តែមានកូកាខ្ពស់នៅក្នុងនោះផងដែរតើការងារដែលធ្វើឲ្យយើងជានាយិកានៅក្នុងទស្សនវិស័យនិពន្ធមួយដើម្បីការងារជោគជ័យតើយើងមានការកំណត់និងមានផែនការច្បាស់លាស់យ៉ាងណាខ្លះចាចំពោះកូកាផ្ទាល់ខ្លួនរបស់នាងខ្ញុំគឺទី1គឺត្រូវតែស្រឡាញ់នឹងការងារដែលយើងធ្វើចាស្រឡាញ់ហើយយើងជឿជាក់ថាអ្វីដែលយើងធ្វើនឹងរីកចម្រើនហើយនឹងហ៊ានធ្វើការងារទាំងអស់នឹងចាកោការទាំង3នឹងហើយដែលធ្វើឲ្យយើងហ៊ាននឹងការធ្វើការដោយថាយើងអាចនាំយើងទៅរកភាពជោគជ័យបានចាបើសិនជាដោយថាយើងស្រឡាញ់ហើយយើងមិនហ៊ានក៏យើងធ្វើអត់កើតបានចាចាហើយយើងត្រូវច្បាស់លាស់ថាអ្វីដែលយើងត្រូវធ្វើផងដែរចាចាអរគុណចាឥឡូវនេះនិយាយអំពីចំណុចសំខាន់ៗដែលមាននៅក្នុងទស្សនវិស័យនេះព្រោះថាឥឡូវនេះបងសុំមើលដូចជាទស្សនវិស័យមួយនេះចាដោយមានក្របមុខកញ្ញាតឹមរដ្ឋានេះកាលពីខែណាដែរអឺចំពោះក្របមួយនេះគឺនៅខែមិថុនាចាចាចានៅក្នុងទស្សនវិស័យនេះគឺនៅក្នុងសកម្មភាពទំព័រនីមួយៗនៅក្នុងទស្សនវិស័យនេះយើងនិយាយពី fashion ហើយបន្តមកយើងនិយាយអំពីការតុបតែងខ្លួនសម្លៀកបំពាក់ចាយើងមានច្រើនចាបងចង់ដឹងថាអ្វីដែលធម្មតាការដែលយើងជ្រើសរើសទីតាំងនៅក្នុងការថតនីមួយៗគឺវាជារូបភាពមួយដ៏សំខាន់ដែរតើនៅពេលនោះយើងមានកូកាគិតពិភាក្សាគ្នាយ៉ាងណាថាកន្លែងណាដែលជាចំណុចសំខាន់លេចធ្លោដើម្បីយកតួទៅថតដើម្បីឲ្យអ្នកមើលមើលទៅឃើញចាប់អារម្មណ៍តើយើងមានកូកាគិតយ៉ាងណាខ្លះដែរចាចំពោះការគិតពិចារណាទៅលើទីតាំងនៃការថតគឺវាអាស្រ័យទៅលើថាតើទស្សនវិស័យនៅក្នុងខែនេះយើងចង់និយាយអំពីអ្វីចាបើសិនដូចនេះខ្ញុំជួយបងបើសិនយើងនិយាយពីការលំហែកាយដើរកំសាន្តអីអញ្ចឹងយើងត្រូវគិតថាតើនៅក្នុងភ្នំពេញមានកន្លែងណាខ្លះបើសិននិយាយពីនៅក្នុងក្រុងភ្នំពេញតើកន្លែងណាអាចលំហែកាយបានចាបើសិននៅខេត្តនៅទីកន្លែងណាខ្លះហើយទីតាំងបែបម៉េចហើយនៅពេលថាយើងជ្រើសរើសកន្លែងនឹងសម្លៀកបំពាក់បែបនឹងពេលថតចេញមកវាល្អអត់ពីពណ៌អីទាំងអស់នឹងគឺយើងត្រូវពិចារណាគ្រប់សពបែបយ៉ាងចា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 នេះខ្ញុំសូមបង្ហាញជូនដល់ទស្សនិកជនចាពីទស្សនាវដី Lady ដែលជាជំហានដំបូងនេះមែនទេចាចាបងចាគឺជាទស្សនាវដីទី1ដែលយើងចេញផ្សាយអ្នកណាគេដែរនេះចាចាគាត់គឺជានារីខ្មែរម្នាក់គាត់ឈ្មោះសូអាដូរ៉េចាគាត់កាលពីជំនាន់នោះគាត់គឺជាគាត់នៅរៀនហើយនៅរៀននៅឡាយទេហើយក៏ប៉ុន្តែគាត់បានមកធ្វើកម្មសិក្សានៅក្រុមហ៊ុនរបស់នាងខ្ញុំហើយគាត់មានអត្តចរិតល្អថ្លៃថ្នូរហើយមានរូបរាងស្រស់ស្អាតទៀតហើយដែលនាងខ្ញុំគិតថាគាត់គឺជាតំណាងឲ្យនារីខ្មែរយុវ័យមួយដែលថាដែលអាចយកជាគំរូបានចាគាត់មិនត្រឹមថាគាត់រៀននេះគាត់អាចឆ្លៀតពេលក្នុងការហៅការងារធ្វើហើយចាយកការងារធ្វើឲ្យឆ្លាតវាងវៃទៀតចាចាចាជំហានដំបូងរបស់ទស្សនាវដី Lady នេះមានប្រហែលទំព័រដែរចាដំបូងបំផុតគឺមាន100ទំព័រអ្នកបងចា100ទំព័រចានៅពេលដែលចេញលេខតម្រាំនឹងបានចេញនៅតួលេខទស្សនាវដីទី1នេះគោលការណ៍កាត់រយៈពេលប្រហែលខែដែរអឺចាអឺយើងត្រៀម3ខែណាបង3ខែចា3ខែចា3ខែរំថាយើងរៀបរៀងអីចាអា content បានន័យថាមេតការផងយើងយើងបានគិតគូរហើយឯងក៏ប៉ុន្តែយើងត្រូវគិតថាតើធ្វើដាក់មានអីខ្លះអីខ្លះទៅថតនៅកន្លែងណាខ្លះអីអញ្ចឹងចាចារយៈពេល3ខែទៅបានចេញទស្សនាវដ្តីមួយលេខនេះចានៅពេលដែលចេញទស្សនាវដ្តីលេខទី1យ៉ាងម៉េចដែរចាលេខទី1គឺនឹងខ្ញុំសុខចិត្តហើយណាមួយព្រមជាមួយគ្នានោះដែរក៏យើងទទួលបានន័យថាការឆ្លើយតបត្រឡប់មកវិញ feedback ពីអ្នកអានមានច្រើនចាមានច្រើនអ្នកខ្លះជាពិសេសរូប cover នឹងតែម្ដងគេថា
phải quạt chỉ thay rồi còn chỉ trung chiết em xem để anh chứng ta dừng còn nhà mà dừng hay đập cha ở dừng lại tỏ hay hay nâng có tha sông ở làng tầm po tham tiền tài anh chứng bóng cha tự tự chạy tu sơn nào đầy môi đài lực tức chật sự trái mình trong tài ca tộc tài anh luôn này lực tôi ông phi nè designer mai dừng